Ok, số đây nè tao khné,នៅវីដេអូនេះខ្ញុំនឹងប្រាប់អ្នកនរគ្នាពីរបៀបដំឡើង Windows 11ភាសាដំឡើងគឺយើងនិយាយអត់សូវជាចំទេបើយើងនិយាយឲ្យចំគឺបានន័យថា upgrade មិនមែនដំឡើងថ្មីទេគឺ upgrade ពី Windows 10ទៅកាន់ Windows 11 Windows 10ទៅកាន់ Windows 11ខ្ញុំអត់ធ្វើការនិយាយយូរទេគឺខ្ញុំនឹងចូលទៅកាន់ process តែម្ដងអូខេអញ្ចឹងវីដេអូនេះគឺតកតងជាមួយនឹងការ upgrade មិនមែនជាវីដេអូ review ពី Windows 11ទេបើសិនជាអ្នកដែលដំឡើង Windows 11ហើយគឺអត់ចាំបាច់មើលវីដេអូនេះទេក៏ប៉ុន្តែអ្នកដែលចង់ upgrade ហើយមិនទាន់ upgrade បានដោយសារមានបញ្ហាទី1 computer អត់មាន TPM ឬក៏ Trust Platform Module និងមួយទៀតប្រភេទ computer ដែលចុច update check update ហើយ Microsoft អត់ផ្ដល់ឲ្យយើង upgrade ដូចនេះវីដេអូនេះខ្ញុំនឹងធ្វើការប្រាប់ពីរបៀបធ្វើទាំងអស់គ្នាអូខេអញ្ចឹងខ្ញុំសូមចែកជា2វគ្គទី1គឺខ្ញុំធ្វើការ upgrade ជាមួយនឹង computer ដែល support ជាមួយនឹង Windows 11បើសិនជាចង់ដឹងថាវា support ឬក៏អត់គឺយើងចូលទៅកាន់ Microsoft ហើយ download PC Health Check ហើយដល់ពេលយើង check មើលទៅថាវាត្រូវការអ្វីខ្លះបើសិនជាវា check ថាអូខេអញ្ចឹងយើងចាប់ផ្ដើម process វគ្គទី1សម្រាប់ computer ដែល support ជាមួយ Windows 11អូខេជំហានដំបូងដែលអ្នកទាំងអស់គ្នាត្រូវធ្វើគឺចូលទៅកាន់ page របស់ Microsoft ដែលខ្ញុំនឹងដាក់ link នៅ description ខាងក្រោមនេះអ្នកទាំងអស់គ្នាត្រូវការ download software មួយដែលមានឈ្មោះថា Windows 11 Installation Assistant អញ្ចឹងបន្ទាប់ពីអ្នកទាំងអស់គ្នាត្រៀមខ្លួនរួចរាល់ហើយអ្នកទាំងអស់គ្នាអាច run កម្មវិធី Windows 11 Installation Assistant អ្នកទាំងអស់គ្នាធ្វើតាមការណែនាំរួចហើយវានឹង download file ដែលចេញពី Microsoft ផ្ទាល់ file នោះគឺជា file installation របស់ Windows 11ផ្ទាល់តែម្ដងរយៈពេលនៃការ download គឺអាស្រ័យទៅលើល្បឿនអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នាចំពោះខ្ញុំប្រើរយៈពេលជិត1ម៉ោងសម្រាប់ការ install Windows 11នេះបន្ទាប់ពីវាធ្វើការ download ហើយវានឹងប្រាប់ឲ្យអ្នកទាំងអស់គ្នាធ្វើការ restart អូខេអញ្ចឹងខ្ញុំចុច restart ហើយខ្ញុំនឹងបដូរទៅកាន់កាមេរ៉ាវិញឲ្យអ្នកទាំងអស់គ្នាបានឃើញនៅពេលដែលអ្នកទាំងអស់គ្នា restart ហើយវានឹង load restart ពី3ដងនៅពេលនោះគឺមិនបាច់ព្រួយបារម្ភទេគឺនេះគឺជា process របស់ Windows 11អញ្ចឹងអ្នកទាំងអស់គ្នារងចាំការ upgrade នេះរហូតដល់បញ្ចប់បើសិនជាអ្នកប្រើ desktop វិញគឺខ្ញុំ recommend ឲ្យប្រើជាមួយនឹង UPS ឬក៏ធ្វើយ៉ាងណាដើម្បីកុំឲ្យវាដាច់ភ្លើងនៅពេលដែលយើង upgrade ចុងបញ្ចប់គឺវាធ្វើការ reset automatic ហើយយើងនឹងបានប្រើ Windows 11ហើយខ្ញុំបានធ្វើការឆែកត្រួសជាមួយនឹងការ upgrade ថ្មីនេះកាលពីប្រហែលថ្ងៃមុនគឺវាអត់មានបញ្ហាអ្វីទេនៅពេលដែលបើកប្រើដំបូងហើយមកទល់ដល់ថ្ងៃនេះក៏ខ្ញុំនៅតែព្យាយាមបើកកម្មវិធីផ្សេងៗទៀតដើម្បីរកមើលបញ្ហាវានៅតែគ្មានបញ្ហាសម្រាប់ខ្ញុំដដែលក្រៅពីនេះគឺរាល់អ្វីៗដែលខ្ញុំធ្វើការកែសម្រួលនៅលើ Windows នៅលើ application ផ្សេងៗគឺវាអត់មានការផ្លាស់ប្ដូរទេសូម្បីតែ license ប៉ុលពតដែលខ្ញុំដាក់នៅលើ Windows នេះក៏វាអត់មានកាត់ផ្តាច់ដែរអញ្ចឹងគឺខ្ញុំនៅមាន license ប្រើជារៀងរហូតអូខេនេះគឺជាការ upgrade មួយរបស់ computer ដែល support ជាមួយនឹង Windows 10 ស្រាប់គឺមាន TPM គឺ Trust Platform Module និងមានគ្រប់តម្រូវការរបស់ Windows 11ឥឡូវយើងចូលមកដល់វគ្គ computer ដែលអត់មាន TPM អញ្ចឹងជំហានដែលយើងត្រូវធ្វើគឺយើងត្រូវ bypass TPM អូខេហើយវិធីសាស្ត្រនៃការ bypass TPM នេះគឺមាន2ទៅ3របៀបតាមការស្រាវជ្រាវរបស់ខ្ញុំហើយអ្នកដែលរកឃើញមុនគេនោះក៏ខ្ញុំមិនដឹងថានរណាដែរឥឡូវគឺគេធ្វើពេញ YouTube តែម្ដងអញ្ចឹងមិនមែនខ្ញុំជាអ្នករកឃើញទេគឺខ្ញុំស្រាវជ្រាវរកវិធីណាដែលងាយស្រួលជូនដល់អ្នកទាំងអស់គ្នាអូខេអញ្ចឹងជំហានទី1គឺអ្នកទាំងអស់គ្នាត្រូវការ download file ISO គឺ file របស់ Windows 11អញ្ចឹងគឺនៅ page ដដែលនេះគឺអ្នកទាំងអស់គ្នាចូលមកកាន់ខាងក្រោមហើយយកកន្លែង download Windows 11 disk image បានន័យថាយក file ISO select យក Windows 11ហើយអ្នកទាំងអស់គ្នាចុចលើប៊ូតុង download បន្តមកទៀតវានឹងធ្វើការឲ្យអ្នកទាំងអស់គ្នាជ្រើសរើសភាសាត្រង់កន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាជ្រើសរើសភាសាខុសពីភាសាដែល Windows កំពុងតែប្រើនេះគឺវាអត់ដំណើរការទេឧទាហរណ៍ថាអ្នកទាំងអស់គ្នា install នៅលើ system របស់ខ្លួនឯងហ្នឹងគឺប្រើភាសាថៃឬក៏ភាសាចិនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវរើសឲ្យត្រូវជាមួយនឹងភាសាដែលយើងកំពុងតែប្រើបន្ទាប់ពីរើសត្រូវភាសាហើយអ្នកទាំងអស់គ្នាចុច confirm វានឹងបញ្ជាក់ថា link នេះគឺនឹង expire នៅរយៈពេល24ម៉ោងបន្តមកទៀតអ្នកទាំងអស់គ្នាចុចលើពាក្យ 64bit download ដែល file នេះគឺមានទំហំខ្ទង់ 5G ជាងអញ្ចឹងនេះគឺជា file ដែលខ្ញុំធ្វើការ download ហើយ file នេះគឺជា file ដែលយើងត្រូវការប្រើដើម្បី bypass TPM check នៅពេលដែលយើង install ឬក៏ upgrade Windows 11អញ្ចឹង shout out ទៅកាន់ tip to fix ដែលបង្កើត file នេះឡើងដើម្បី bypass ងាយស្រួលមែនទែនអញ្ចឹងរបស់ដែលអ្នកទាំងអស់គ្នាត្រូវ download គឺមានតែ2ទេគឺទី1គឺ file Windows 11 ISO មួយទៀតគឺ file bypass TPM ដែលខ្ញុំដាក់ link នៅ description បន្ទាប់មកអ្នកទាំងអស់គ្នាបង្កើត folder ទទេមួយអូខេ
folder ទៅទេនេះគឺអ្នកទាំងអស់គ្នាដាក់ឈ្មោះអីក៏បានដែរប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចំណាំអញ្ចឹង folder នេះគឺជា folder ដែលយើង bypass TPM ហើយយើងបើក file ISO របស់ Windows 11បន្តមកយើង copy file ទាំងអស់ដែលនៅក្នុង file ISO នេះ copy ចូលក្នុង folder Windows 11 bypass ដែលយើងបង្កើតហើយនេះត្រង់កន្លែងនេះអ្នកទាំងអស់គ្នាអាចប្រើកម្មវិធី WinRAR ដើម្បីបំបែក file ISO នេះក៏បាន mount ជាមួយនឹង file explorer របស់យើងនេះក៏បានដែរអញ្ចឹងយើងធ្វើការបិទនេះគឺជា file ដើមរបស់ Windows 11យើងធ្វើការបិទវាដើម្បីកុំឲ្យច្រឡំនេះគឺជា Windows 11ដែលយើងបំបែកចេញពី ISO មកដើម្បី bypass គឺងាយស្រួលមែនតើអ្នកទាំងអស់គ្នាចូលមកកាន់ folder នេះសិនហើយអ្នកទាំងអស់គ្នាចូលទៅកាន់ source បន្តមកទៀតត្រង់កន្លែងនេះគឺមិនបាច់ scroll ទេនៅក្នុង folder source នេះគឺអ្នកទាំងអស់គ្នាទាញ file bypass របស់យើងគឺយកមកទម្លាក់នៅក្នុងនេះ replace បានន័យថាយើង replace វា file នេះគឺមិនមែនជាមេរោគទេអ្នកទាំងអស់គ្នាមិនបាច់បារម្ភទេគឺគេគ្រាន់តែ modify លុបចោលនៃការ check TPM នៅពេលដែលធ្វើការ upgrade Windows 11អញ្ចឹងយើង replace មកពេលនេះមានន័យថា Windows 11យើងគឺត្រូវបាន bypass TPM ហើយអញ្ចឹងនៅក្នុង computer នេះដោយសារតែខ្ញុំបានដំឡើង Windows 11រួចរាល់ខ្ញុំនឹងធ្វើការដំឡើងទៅលើ laptop របស់ brother កុសលអញ្ចឹងខ្ញុំធ្វើការ copy file ទាំងអស់នេះដាក់ចូលទៅកាន់ laptop អូខេបើសិនជាអ្នកទាំងអស់គ្នាចង់ដំឡើងនៅលើ computer ខ្លួនឯងផ្ទាល់គឺមិនបាច់ធ្វើតាមខ្ញុំទេគឺគ្រាន់តែយើងចុច set up កន្លែងនេះគឺបានហើយអូខេអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាកាន់តែច្បាស់គឺខ្ញុំសូមធ្វើការបង្ហាញ laptop នេះសិនកន្លែង TPM នេះគឺវាអត់មានអ្នកសូមអធិស្ឋានអញ្ចឹង laptop នេះគឺគេបញ្ជាក់ឲ្យថាវាអត់ support ជាមួយនឹង TPM ទេមុននឹងធ្វើការ upgrade ទៅកាន់ Windows 11ខ្ញុំសូមធ្វើការប្រាប់ដល់អ្នកទាំងអស់គ្នាមួយគឺខ្ញុំអត់ទទួលខុសត្រូវរាល់កំហុសដែលមាននៅលើ computer របស់អ្នកទាំងអស់គ្នាទេខ្ញុំធ្វើតេស្តនៅ computer របស់ខ្ញុំគឺវាដំណើរការបានទើបខ្ញុំបញ្ចេញវីដេអូនេះទៅឲ្យអ្នកទាំងអស់គ្នាបានដឹងបើសិនជា computer របស់អ្នកទាំងអស់គ្នាមានបញ្ហាអ្វីផ្សេងគឺខ្ញុំអត់ប្រកាសទេដោយសារតែនេះគឺជាវិធីសាស្ត្រមួយដែលខ្ញុំគិតថាល្អជាងគេដើម្បី bypass TPM ហើយចំពោះអ្នកដែលប្រើ Windows 32 bit គឺវាអត់ support ទេអ្នកដែលប្រើ Windows ដែលមានភាសាផ្សេងហើយទៅ download ភាសាផ្សឹងក៏វាអត់ត្រូវជាមួយគ្នាដែរអញ្ចឹង check មើលថា Windows អ្នកទាំងអស់គ្នាប្រើជាមួយនឹងភាសាអីគេពេលដែលយើង boot ដំបូងមួយទៀតការ recommend របស់ខ្ញុំគឺសុំមេត្តាធ្វើការ backup រាល់ទិន្នន័យដែលសំខាន់ទុកទៅជៀសវាងមានបញ្ហាណាមួយកើតឡើងគឺកុំឲ្យស្ដាយក្រោយខ្ញុំមានបទពិសោធន៍ច្រើនណាស់តាក់ទងជាមួយនឹងការដំឡើង Windows តាក់ទងជាមួយនឹងការដំឡើង software ដែលយើងអត់ប្រយ័ត្នហើយយើងធ្វើឲ្យបាត់ឯកសារដែលសំខាន់ហើយចំពោះអ្នកដែលប្រើ computer ដែលមានល្បឿនយឺតបានន័យថា computer រៀងម៉ាស៊ីនរៀងទាបខ្ញុំអត់ recommend ឲ្យ upgrade ទៅកាន់ Windows 11ទេបើសិនជាអ្នកទាំងអស់គ្នាកំពុងតែប្រើ Windows 10 ហើយវា smooth ខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាអាច upgrade មកកាន់11គឺអត់បញ្ហាទេអញ្ចឹងអ្នកដែលដំឡើងទៅលើ computer ផ្សេងទៀតអាច copy Windows ដែលយើង bypass TPM មិញគឺដាក់តាម flash មកហើយយើង pass នៅលើ drive របស់យើងណាមួយដើម្បីធ្វើការដំឡើងអញ្ចឹងបន្ទាប់ពីយើងបាន file ដែលយើងធ្វើការ bypass TPM មិញហើយយើងគ្រាន់តែ right click នៅលើនេះហើយយើង run វាមក click yes អូខេអញ្ចឹងយើងបិទកម្មវិធីផ្សេងចោលទាំងអស់អ្នកទាំងអស់គ្នាឃើញចូលមកដល់កន្លែងនេះគឺអ្នកទាំងអស់គ្នាប្រយ័ត្នមែនតើអ្នកទាំងអស់គ្នាត្រូវបដូរកន្លែងនេះសិនបិទកន្លែង update បានន័យថាយើងអត់តន់ឲ្យវា update ទេចុច not right now អញ្ចឹងកន្លែងនេះគឺអ្នកទាំងអស់គ្នាបើសិនជាអត់បិទវាទេគឺអ្នកទាំងអស់គ្នាតម្លើងអត់ជោគជ័យទេយើងចុច next វាធ្វើការ check សិនត្រង់កន្លែង check អំបញ្ញមិញបើសិនជាយើងអត់ធ្វើការ bypass TPM ទេវានឹង load ឲ្យយើងអត់ support ទេអូខេកន្លែងនេះគឺវា warning សម្រាប់យើងសម្រាប់ language ចុច OK មកអញ្ចឹងយើងមានជម្រើស3ទី1គឺយើងទុក file និង software ទាំងអស់ទី2គឺយើងទុកតែ file ឯកសាររបស់យើងហើយយើងលុប software ទាំងអស់ហើយទី3នេះគឺយើងលុបអ្វីដែលនៅលើ PC របស់យើងទាំងអស់អញ្ចឹងខ្ញុំសូមយកទី1គឺជាជម្រើសដែលយើងចង់បានគឺយើងចង់គ្រាន់តែ upgrade Windows ទេគឺយើងអត់ចង់ប៉ះពាល់ឯកសារអីផ្សេងទេអូខេឥឡូវវាចាប់ផ្ដើមធ្វើការ install ហើយมันមានការ check ទៅលើ TPM ទេ
ខ្ញុំនឹងធ្វើការបិទកាមេរ៉ាសិនរងចាំដល់វាចិត្ត complete ខ្ញុំនឹងកាត់បញ្ចូលថ្មីឲ្យអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងបន្ទាប់ពីវាធ្វើការ restart វានឹងបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថាកុំព្យូទ័ររបស់អ្នកទាំងអស់គ្នានឹង restart 2 ទៅ 3 ដងដោយសារតែវាធ្វើការ upgrade ទៅលើ software ផ្សេងឆ្លៀតពេលដែលអ្នកទាំងអស់គ្នាកំពុងរងចាំខ្ញុំសូមធ្វើការ promote account TikTok មួយអ្នកទាំងអស់គ្នាអាចវាយឈ្មោះខ្ញុំក៏បានចុចពាក្យថា @disapong.official ក៏បានcomplete follow ម្នាក់មួយផងនៅក្នុងនេះខ្ញុំនិយាយតាក់ទងជាមួយនឹងបច្ចេកវិទ្យាទាំងអស់គឺអត់មានលេងសើចទេហ្នឹងហើយគឺអត់មានរំរែកទេនៅក្នុងនេះអ្នកទាំងអស់គ្នាអាចចូលទៅ follow បានហើយអូខេឥឡូវខ្ញុំមានអារម្មណ៍ថាវាធំក្លិនលុយបដាហើយជាការ recommend របស់ខ្ញុំបើសិនជាអ្នកទាំងអស់គ្នាធ្វើការ upgrade តាមវិធីខ្ញុំនេះគឺគិតថាញ៉ាំកាហ្វេមួយកែវសិនមួយកំប៉ុងសិនហើយទុកវាចោលទៅគ្រាន់តែយើងដោតភ្លើងវាឲ្យជាប់កុំឲ្យវារលត់ខ្ញុំចង់ប្រាប់ថារាល់ process ដែលយើង upgrade ទៅកាន់ Windows 11នេះគឺអត់មានរញ៉េរញ៉ៃទេគឺយើងទុកឲ្យវាធ្វើការខ្លួនវាសុទ្ធតែម្ដងអញ្ចឹងសម្រាប់ Windows ដែលខ្ញុំធ្វើការ upgrade នៅលើ computer របស់ខ្ញុំគឺជាប្រភេទ Windows ដែលមាន license ស្រាប់ហើយចំពោះមួយនេះគឺវាអត់មាន license ទេខ្ញុំចង់ដឹងថាតើពេលដែលយើងអត់មាន license យើង upgrade ទៅវាទាមទារអ្វីដែរឬក៏អត់អញ្ចឹងសម្រាប់អ្នកដែលគាត់គិតបារម្ភរឿង license គឺអត់បញ្ហាទេអ្នកទាំងអស់គ្នាអាចធ្វើការ upgrade បានធម្មតាហើយយើងអាចដាក់ license ប៉ុលពតចូលតាមក្រោយក៏បានអបអរសាទរដល់ខ្លួនឯងនេះគឺជាការ upgrade ទៅកាន់ Windows 11បានដោយជោគជ័យចំពោះកុំព្យូទ័រដែលអត់មាន TPM ឬក៏ Trust Platform Module ឥឡូវនេះខ្ញុំបាន activate license ប៉ុលពតដាក់ចូលទៅកាន់ Windows ហើយយើងមក check មើលខ្លះថាតើវាមានបម្រែបម្រួលអ្វីនៅលើ Windows 11ពេលដែលយើង upgrade ហើយអញ្ចឹងខ្ញុំសូមធ្វើការចូលទៅកាន់ SIM យើងបដូរ SIM មួយមើលរឿងបន្ទាប់គឺខ្ញុំចូលទៅកាន់ Windows Update ហើយខ្ញុំធ្វើការ check អូខេគឺ up to date ហើយអញ្ចឹងយើងអត់មានបញ្ហាជាមួយ Windows Update ទេខ្ញុំសូមធ្វើការ test ជាមួយនឹងកម្មវិធីចាស់ៗដែលមាននៅលើកុំព្យូទ័រនេះខ្ញុំបើក Photoshop មួយសិនគេវាដំណើរការធម្មតាអញ្ចឹងយើងធ្វើការដំឡើងបានជោគជ័យហើយជាមួយនឹង Windows 11 Upgrade ដោយមិនចាំបាច់ត្រូវការ TPM អញ្ចឹងនេះគឺជាវីដេអូដែលតាក់ទងជាមួយនឹងការដំឡើងជាមួយនឹងកុំព្យូទ័រ support ជាមួយនឹង Windows 11និងកុំព្យូទ័រដែលមិន support ជាមួយនឹង Windows 11ហើយចំពោះ Windows 11នេះក៏ខ្ញុំមានវីដេអូលម្អិតធ្វើការ review ជាមួយវាដែរមុខងារថ្មីអ្វីដែលអ្នកទាំងអស់គ្នាត្រូវការផ្លាស់ប្ដូរកែច្នៃខ្ញុំនឹងធ្វើហើយប៉ុន្តែមិនមែនពេលខ្លីទេដោយសារតែវាមានច្រើនមែនទែនដែលនៅលើនេះកន្លែងខ្លះយើងត្រូវបិទកន្លែងខ្លះយើងត្រូវបើកហើយវីដេអូលម្អិតខ្ញុំនឹងបញ្ជាក់នៅក្នុង Telegram ហើយសម្រាប់អ្នកដែលស្គាល់ខ្ញុំថ្មីឬក៏ស្គាល់ខ្ញុំចាស់អាចចូលទៅក្នុង Telegram បានដោយព័ត៌មានលម្អិតខ្ញុំនឹងទម្លាក់ចូលទៅក្នុង Telegram ទាំងអស់ដោយរាល់ដងអរគុណសម្រាប់ការទស្សនាជួបជាមួយខ្ញុំនៅវីដេអូបន្តទៀត